ជាសួរអ្នកទាំងអស់គ្នាវីដេអូឯនឹងយើងនឹងធ្វើការ unbox ទៅលើ monitor MSI MAG ហើយកាសនេះហៀងធំណាស់នេះអឺមើលឃើញលេខកោដដល់ឈប់អស់ហើយឃើញបងនេះក្រោមនេះណា MSI MAG 345CQR 34 inch Japanese monitor កោអញ្ចឹងនឹងថារឿងវាមិនចាំបើកប្រអប់មើលមកខ្ញុំតោះអូខេបើកប្រអប់មកខ្វល់បើកអានេះបើកអត់ដូចគេណាប្រអប់គេបើកទាញអីអញ្ចឹងអានេះគេផ្ដេកតែមិនរឿងធំតិចមកញ៉ាំខែអត់មកឃើញណាខ្ញុំឡើយតែមកយកញ៉ាំបងញ៉ាំវិញកុំបងញ៉ាំបិផតតកឡើយកែវាធំដែរហ្មងណាអញ្ចឹងយើងបើកមកនេះយើងមាននេះយើងមានអានេះអានេះនំហើយហ្នឹងដុំហើយហ្នឹងខ្សែ power ជាមួយហ្នឹង DP ហ្នឹងហើយអានេះយើងមានជើងមួយសាហ្នឹងជើងមុនតើវាធំចេះអញ្ចឹងយើងមាននេះជើងវាសងខាងហើយហ្នឹងអានេះខ្នងវាតោះអ៊ុយធូនណាស់ហ្នឹងយើងដកអាប៉ុណ្ណឹងចេញសិនមកតបមកនៅខាងក្រោមហ្នឹងអូឈោម៉ូនតើហ្នឹងហើយឥឡូវកំតាន់យើងធ្វើការតម្លើងជើងហើយមើលញ៉ាំនេះទៀតយើងនេះសិនយើងធ្វើការស្រាប់ជើងវាសិនខាងទៀតនេះជាមួយហ្នឹងយើងចាប់មួយខ្នងវិញចាព្រោះស្រីពួកម៉ូនតើធំធំចាយកល្អចាប់ជើងហើយតែចាំយកជើងទៅដោតភពមួយម៉ូនតើហ្នឹងមកបងមកយើងខ្ចៅបកខ្ចៅមកអូអត់តលវិញហ្នឹងសុំតលវិញហ្នឹងខាតឯងថ្ងៃឈប់ខ្ចៅវាយើងបើកជើងអញ្ចឹងយើងស្រាប់ជើងវាមុនតែអានចាប់ខ្ចៅជើងអត់ម្បានហើយបងស្រួលទៅអត់ទេចូលទៅខាងក្រង2ហ្នឹងតាជើងវាខ្ចៅ4គ្រាប់ជើងម្ខាង2អញ្ចឹងអានេះចូលមួយលក់មួយទៀតជាប់ម្ខាងមកនេះនេះដាក់នេះខាងនេះមកលឺប្រហែលហេមិញបាក់កាន់តែវាគៀកបែរនេះណាសុំតលវិញមិនបាច់រួចស្រេចតមកលេងប្រាំអញ្ចឹងយើងចាប់ជើងវាឲ្យស្រួលយើងដកអញ្ចឹងហ្នឹងហើយប្រសាតាទីផ្សេងយើងរៀងទូចឹងរៀងបាក់តិចឥឡូវយើងទៅការអានឹងខែគេចាប់ពន្លត់ថង់screen monitor នេះចឹងយើងពន្លត់វាតិចមកមកខាងនេះដូចគ្នាមកតបតមកតនឹងធ្ងន់តទៅយីតែចាំមើលពេលយើងសាត់អត់ហើយចាំសាត់អត់ហើយស្រាលនោះនេះយើងចាំអាឡៃនេះគឺដើម្បីធ្វើអានេះឈប់ឈប់ចាំស្ដាប់អត់លើខ្លាំងជាប់អីហ្នឹងណាអូខេបងនេះគឺជាវិញមុនតើបងយើងចាំទៀតយើងបើកវាហើយយើងមើលអាខាងក្អួតផ្លិចមុនតើហ្នឹងមានអាផ្លិច LED ខាងក្រោយមកស្ទ្រីបដូចអា27អីពណ៌សខ្ញុំបានបងឯមុនហ្នឹងហើយឥឡូវចាំយើងបើកវាមើលអត់គ្នាមកអូខេមកចាំវីដេអូហ្នឹងខ្ញុំនឹងចែកជា2 part សម្រាប់ part នេះយើងនឹងធ្វើតើមុនតើទៅជាមួយនឹង part ក្រោយយើងនឹងបង្ហាញពី PCB របស់គាត់នេះជាមួយនឹងតម្លៃមុនតើជាមួយនឹងតម្លៃ PC តើឥឡូវយើងក៏លេងមើលមុនតើយើងមុនតើយើងទៅតម្លៃហើយគឺរឿងចេះទីប្រភេទមុនតើកោងហើយជាមួយនឹង resolution វាវិញមកយើងមើលបាននេះគឺអាស្រ័យប្រភេទ UWQHD វាຕ້ອງអាចនិយាយថា 3K កន្លះជាមួយ refresh rate 180 Hz ហ្នឹងហើយហើយនេះជាប្រភេទមកវាជើងយើងតែឆ្លាំជើងយើងជើងរបស់ monitor នេះយើងអាច adjust ចុះឡើងបានជាមួយនឹងងាក change ស្ដាំប៉ុន្តែអាចកាត់បានដែរដោយសារតើនេះជាប្រភេទ monitor កោងយើងទៅកាត់វាអត់កើតហើយថាប៉ុន្តែវាកាត់តែមិនខូចហ្នឹងហើយហើយសម្រាប់ខាងក្រោយរបស់ monitor ហ្នឹងដែរយើងមានជាមួយនឹង LED strip មកជួយហ៎អមកោបសំកោបតាមានទេរ៉ាត់ម៉ូនទ័រហ្នឹងអូអានេះវាខែបមឆ្មាន់វិញអូមានផ្លៃដូចហ្នឹងចែម៉ូនទ័រហ្នឹងវាមានខ្សែហើយយើងមានអាកន្លែងនេះខាងក្រោយទុកឲ្យយើងយើងដាក់ខ្សែបានណាបើថាចង់ប្រមាណខ្សែក៏យើងនៅនេះខែបមឆ្មាន់វិញអែបហ្នឹងហើយហើយយើងចោះឡើងទៅរៀងខាងក្រោយក៏វាអញ្ចឹងហើយវាមាន speaker built in ទេសូមបញ្ជាក់ហើយបងច្រឡំថាម៉ូនទ័រធំអញ្ចឹងវាមាន speaker built in អញ្ចឹងអត់ទេតោះសេរីម៉ូនទ័រប្រភេទទូទាស់អីហ្នឹងមានហ្នឹងហើយអញ្ចឹងសម្រាប់តម្លៃបងអត់ប្រាំបងអត់ប្រាំទេប្រាំអស់ប្រាំឡើយមើលវីដេអូក្រោយវិញចាំមើលវីដេអូក្រោយជាមួយនឹងតម្លៃអញ្ចឹងហ្នឹងយើងជួបគ្នានៅវីដេអូក្រោយជាមួយនឹងតម្លៃរបស់ monitor ហើយនឹងតម្លៃរបស់ PC វា Bye bye ខ្ញុំលា